ខាវតាលិចស៊េរីតែម្ដងគឺតម្រូវឲ្យមានក្រមតម្រូវឲ្យមានឈើតម្រូវឲ្យមានស្បែកតម្រូវឲ្យមានវាំងនូននេះគឺជារ៉ូលរយផាន់ធំទូវេងដោយបងប្អូនឃើញហើយគឺមានភ្លើងអូខេអ្វីដែលពិសេសគឺទ្វាររបស់វាគឺបច្ច្រះដូចជាសាញ់ណាត់ឈើរបស់រ៉ូលរយហ្មងយើងបើកមកចេះហ្មងបាទអូខេប៉ុន្តែអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនអស់គ្នាគឺទ្វារក្រោយពីលក្ខណៈទ្វារក្រោយដែលជាទ្វារ full option ណាបងប្អូនអស់គ្នានៅពេលដែលយើងធ្លាក់ខ្លួនទិញជាមួយនឹងរ៉ូលរយគឺជាពេលវេលាមួយដែលពិបាកជ្រើសរើសថាតើរ៉ូលរយ full វាយ៉ាងម៉េចបាទអញ្ចឹងដូចបងប្អូនឃើញស្រាប់ហើយចំពោះទ្វារនេះគឺជា full option តែម្ដងដែលជា edition special ហ្មងគឺសំបីតែឈើនៅលើពិភពលោកណារបស់ដែលគេហៅថាប្រភេទ luxury ខាវតា luxury តែម្ដងគឺតម្រូវឲ្យមានក្រមតម្រូវឲ្យមានឈើតម្រូវឲ្យមានស្បែកតម្រូវឲ្យមានវាំងនូនអញ្ចឹងចំពោះរ៉ូលរយគឺមានគ្រប់ធាតុទាំងអស់ដែលបង្ហាញអំពីភាព unique នៃ luxury តែម្ដងសំបីតែកលឹះដៃទ្វារអីទាំងអស់នេះគឺចេញមកគឺក្រមសិត 100% តែម្ដងបាទអត់មានកម្រណាសម្រាប់ឡាននៅលើពិភពលោកដែលធ្វើមកសំបីតែកុងតាក់មូលសេរីជាមួយម៉ាស៊ីនត្រជាក់ទូចមួយនេះក៏មានជាមួយនឹងបង្កប់ជាមួយក្រមមានស្បែកហើយមានអាលុយមីញ៉ូមបន្តិចដែរបាទគឺបង្ហាញពីផលិតភាពហើយមានឈើទៀតបាទហើយបើស្បែកវិញគឺមានប៉ាក់ highlight មកតែម្ដងបាទហើយនេះគឺជា option additional គឺ option ពិសេសបងប្អូនអរគុណអ្វីដែលសំខាន់គឺមាន window វាំងនូននេះគឺវាំងនូននេះគ្រាន់តែយើង add theme គឺប្រហែលជាខ្ទង់ 20,000 euro ជាងបងប្អូនអរគុណគ្រាន់តែវាំងនូននេះប៉ុន្តែលុត្រាតែរ៉ូរយនឹងត្រូវ add ទៅហើយបានយកវាំងនូនបានបាទអ្វីដែលពិសេសគឺស្បែករបស់វាគឺចិញ្ចឹមគោសម្រាប់យកស្បែកនេះគឺសម្រាប់តែរ៉ូរយតែម្ដងបាទអញ្ចឹងវាលក្ខណៈថាចេញមកគឺស្អីក៏ដោយក៏ជា edition ដែរហើយទ្វារមួយនេះចាំមើលខ្ញុំប្រាប់ពីធាតដែលវាគ្រប់កិច្ច luxury តែម្ដងទី1ឈើទី2មាន highlight ក្នុងឈើនឹងគឺប្រភេទគេហៅថាវត្ថុធាតុដើម material ដែលមើលទៅចាំងដូចមាសអញ្ចឹងបងប្អូនអរគុណ highlight ដូចមាសអញ្ចឹងហើយចំពោះឈើនេះគឺតាក់តែងមកគឺមានភាពប្រណិតភាពបែបសិល្បៈតែម្ដងបងប្អូនឃើញទេមើលទៅដូចប្រពងបន្តិចដូចលក្ខណៈភ្លើងបន្តិចហើយតម្រៀបគ្នាមកគឺស្អាតមែនទែនបាទស្អាតខ្លាំងហ្មងហើយយើងពិបាកសម្រាប់រោជាងនៅក្នុងការធ្វើហើយកន្លែងនេះគឺប៉ាក់ហ្មងបាទគឺប៉ាក់ហើយកន្លែងនេះវិញបងប្អូនអរគុណនេះគឺសម្រាប់យើងដាក់កញ្ញោមប្រៃដាក់អីបាទបងប្អូនអរគុណឃើញទេបាទយើងសម្រាប់ដាក់កញ្ញោមប្រៃដាក់ដោតស្នាក់សាក់ទូរស័ព្ទអីបានទាំងអស់ហើយមួយទៀតចំណុចមួយទៀតដែលរ៉ូរ៉យគឺ Big Boss នៅណាគឺឆាត់នៅនឹងបាទនេះគឺឆាត់បាទអូខេបាទលោតចេញមកគឺឆាត់តែម្ដងបាទគឺឆាត់ហ្នឹងគឺជាឆាត់របស់រ៉ូរ៉យផ្ទាល់តែម្ដងបាទអូខេបាទអញ្ចឹងសម្រាប់នេះមកបើកឆាត់ឲ្យមេគឺបើកកន្លែងនឹងតែម្ដងបាទអូខេហើយមួយទៀតទ្វារនឹងបងប្អូនអស់គ្នាមើលឃើញមានបូមហ៎បាទនេះខ្ញុំបង្ហាញបងប្អូនអស់គ្នាមានបូមមួយសម្រាប់តុបបាទសម្រាប់តុបលំនឹងបាទហើយមួយទៀតខ្ញុំអង្គុយកន្លែងនេះមកមួយទៀតកន្លែងខ្ញុំអង្គុយកន្លែងនេះមកបងប្អូនអស់គ្នាឃើញមានកុងតាក់នេះចុចមកគឺបិទទ្វារនឹងអូតូហ្មងវ៉ាវត្រឹមបាទគឺបិទទ្វារមកហ្មងអូខេហើយពេលដែលយើងបើកទៅវិញអូខេបានហើយទ្វាររបស់វាធ្ងន់ក៏ប៉ុន្តែពេលប្រើតកុងតាក់មួយសម្រាប់បិទហ្មងអញ្ចឹងសម្រាប់រ៉ូរយខ្ញុំគិតថាទ្វារនេះគឺពិសេសមែនទែនហ្មងដែលបងប្អូនអស់គ្នាអ្នកដែលស្រឡាញ់រ៉ូរយហើយមួយទៀតខ្ញុំបង្ហាញនេះបងប្អូនអស់គ្នាមើលកញ្ចក់វាពីរជាន់បាទពីរជាន់ក្រាស់ខ្មើកហ្មងបាទនេះបាទគឺកញ្ចក់ពីរជាន់តែម្ដងបាទហើយវាងនូនបាទយើងត្រូវការបិទទេអូខេជាមួយខ្ញុំបើកបិទឲ្យមើលបាទអូខេនេះវាងនូនរបស់វាគឺបិទលក្ខណៈថាទាញមកខ្លួនឯងហ្មងហើយយើងត្រូវការបើកវិញបាទអូខេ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 គឺវាដើរទៅខ្លួនឯងហ្មងនិយាយទៅគឺកាប់សេរីហ្មងបាទនិយាយទៅថាអ្នកដែលស្រឡាញ់ប្រភេទរថយន្តប្រណិត luxury គឺរ៉ូរ៉យគឺ classic luxury គឺអស់លេងហើយបងប្អូនទាំងនេះបើកទៀតទ្វារបាទ
ើយមួយទៀតអង្គុយក្នុងរោរយទោះបីកន្លែងណាត់ស្អីមានសេវាក៏មានសេវាដែរអានឹងគឺលក្ខណៈពិសេសហ្មងបាទ